Nyom prakarna som namaskar thvai bangkum chumpo kun pratana tarai chati sakara som namaskar thvai bangkum chumpo prakarna kun mcha kro pre ang nang chumre su chumpo mat na saksa phesa balai tang ang nai knong thai ni yeung chou tau saksa ban to tiep nau vithai prai kaulatha katha pu ti muay hai dai chou dol robiep ti bai ru chumnoi ti bai hai អត្ថោក្នុងទីនេះប្រែថារីសិក្តីអញ្ចឹងឃ្លា 2 កូល សង្ខេប ទាំង 6 នេះថា អត្ថោ ប្រែថា អត្ថ ប្រែថា សេចក្តី ប្រែថា សេចក្តី ប្រែថា អត្ថាធិប្បាយ ប្រែថា អត្ថបាយ ហើយ នឹង ប្រែថា បត កាល ពី ថ្ងៃ មុន មុន យើង បាន សិក្សា ទៅ លើ អត្ថោ ដែល ប្រែថា អត្ថ និង អត្ថោ ដែល ប្រែថា សេចក្តី មក ដល់ ថ្ងៃ នេះ យើង ចូល ទៅ សិក្សា នៅ អត្ថោ ដដែល ដែល ប្រែថា សេចក្តី ទៀត ក៏ ប៉ុន្តែ អត្ថោ ដែល ប្រែ ថា សេចក្តី នៅ ត្រង់ របៀប ទី 3 ឬ ក៏ ចំណុច ទី 3 នេះ វា មាន ភាព ខុស គ្នា ដាច់ ស្រឡះ អំពី អត្ថោ ដែល ប្រែ ថា សេចក្តី នៅ ត្រង់ ចំណុច ទី 2 ឬ ក៏ របៀប ទី 2 ណា អញ្ចឹង ចំណុច ទី 3 នៃ កូល ប្រែ ពួក ទី 1 នេះ ក៏ 3 កំណត់ ចំណាំ ដូច ត ទៅ ហើយ នេះ ជា របៀប តាំង អត្ថ នៅ ក្នុង ចំណុច ទី 3 ឬ ក៏ របៀប ទី 3 នេះ អញ្ចឹង អត្ថោ ដែល ប្រែ ថា សេចក្តី ក្នុង ទី នេះ គឺ វា មាន ភាព ខុស គ្នា នៅ ត្រង់ ថា ក្នុង ទី នេះ មាន បណ្ឌិតេ នេ អវេ តិតពោ ឬ ក៏ មយ្យា វុចតេ នេះ ចូល ដើម្បី ឲ្យ អត្ថោ នេះ ដើរ តួ ជា បត ប្រធាន កម្ម វាចក ចា របៀប តាំង អត្ថ ក្នុង ទី នេះ គឺ លោក តាំង ជា កម្ម វាចក ឯ អត្ថោ ត្រង់ ចំណុច ទី 1 ឬ ក៏ ចំណុច ទី 2 នោះ គឺ ដើរ តួ ត្រង់ តែ ជា លង្កថា ប៉ុណ្ណោះ ចឹងកន្លែងនេះគឺជាចំណុចយើងត្រូវសង្កេតហើយនៅពេលដែលប្រែគឺយើងត្រូវតែថែមហើយនឹងបញ្ចូលវាទៅតាមលំអាននឹងណាហើយនេះជាការកំណត់ចំណាំទៅលើចំណុចទាំងនោះដូច្នេះនៅក្នុងការសម្គាល់របៀបតាំងអត្ថនៃចំណុចទី 3 នេះគឺកន្លែងដែលសំខាន់បំផុតក្នុងការសម្គាល់នៅក្នុងអត្ថកថានោះគឺមានបទថាតាសថាវនេះនៅខាងដើមនៃអត្ថកថាតែម្ដងណាក្រាន់តែមើល នៅក្នុងអត្ថកថានឹងឃើញមានបទដែលលោករៀងទុកខាងដើមថាតាសថាវនេះហើយគប្បីកំណត់ចំណាមថានៅពេលដែលយើងតាំងអត្ថប្រែគឺតាំងរបៀបនេះតែម្ដងណាអញ្ចឹងយើងមើលទៅលើការកំណត់ចំណាមក្នុងការតាំងអត្ថនោះជាបន្តទៅទៀតថាអត្ថកថានេះលោករៀងបទថាតាសថាវនឹងទុកនៅខាងដើមជាគ្រឿងសម្គាល់អញ្ចឹងក៏លេចមើលខាងដើមនឹងឃើញពាក្យថាតាសថាវ របៀបតាំងអាចគឺរបៀបនេះហើយលោកមិនមានបំណងនឹងកែបត់ឬកែសាប់មួយមួយនោះទេគឺលោកប្រាថ្នាកែសម្រួលសេចក្តីឲ្យទៅតាមដំណើរគាថានោះនោះប្រុសហេតុនោះទើបនៅកាលប្រែតែងជួបបត់ខ្លះឬពាក្យខ្លះដែលលោកយកចេញពីគាថានោះដោយជាមិនផុតអញ្ចឹងកុលបំណងដែលលោកកែនៅក្នុងទូអត្ថកថានេះគឺលោកអត់មានបំណងថានឹងកែ សាប់មួយមួយឬក៏បត់មួយមួយនឹងឲ្យពិសេសនោះទេគឺលោកចាប់កែឡើងគឺលោកកែគាថានឹងទាំងមូលទៅតែម្ដងដូច្នេះហើយទៅនៅពេលដែលយើងប្រែវាមានជួបបត់ខ្លះឬក៏ពាក្យខ្លះដែលលោកយកចេញពីគាថានឹងមកប្រើដែរគឺតែងតែជួបតែងតែមានដូចជាមិនផុតទេតរថាតិចឬក៏ច្រើនយ៉ាងណាទៅតាមសំនួនសេចក្តីដែលលោកយកមករៀងប្រើនៅក្នុងអត្ថកថានោះ អញ្ចឹងនេះជាបំណងដែលលោកកែអត្ថកថានឹងហើយនៅត្រង់ការកំណត់ចំណាំទី 3 នេះគឺម្យ៉ាងទៀតតោងថែមបណ្ឌិតេនវេតិតាពោឬមយ្យាវុចតិមកទទួលអត្ថោផងដើម្បីឲ្យប្រយោគតាំងអត្ថនេះកើតជាកម្មវិជ្ជានិងស្របតាមបែបដែលលោកធ្លាប់ប្រើ អញ្ចឹងនៅពេលដែលយើងសង្កេតឃើញខាងដើមនេះមានបទថាតាសថាវហើយដូច្នេះគោលបំណងដែលលោកកែនឹងគឺលោកប្រាថ្នាកែគាថានឹងទាំងមូលតែម្ដងនៅពេលដែលតាំងអាចគឺយើងត្រូវតែថែមបណ្ឌិតេនវេតិតពោក៏បានឬក៏មយ្យាវុចតេនេះចូលមកក៏បានដើម្បីទទួលអត្ថោនេះឲ្យអត្ថោនឹងទៅជាវុត្តកម្មហើយ
ប្រយោគដែលតាំងអាចនេះវាកើតជាកម្មវិជ្ជាទៅដោយសារអីមូលហេតុដែលសារលោកធ្លាប់ប្រើមករបៀបហ្នឹងណាគឺយើងសម្របទៅតាមហ្នឹងជាសរុបមកគឺរបៀបតាំងអាចដើម្បីប្រែអត្ថកថានេះគឺមានលំដាប់របៀបនេះ ចឹងយើងចូលទៅមើលឧទាហរណ៍ថាតើដំណើររបស់អត្ថកថានឹងវាមានឲ្យយ៉ាងម៉េចជាពិតប្រាកដណាហើយនេះគឺជាគាថាណាបាមយជ្ជៈពហុលោភិក្ខុបសន្នោពុទ្ធសាសនីអតិកេជ័យបតៀងសន្តាំងសង្ឃារោបសមាំងសុខាំងនេះគាថាហើយយកចេញពីធម្មបទភាគ8ទំព័រ119ចឹងគាថានឹងលោករៀនមករបៀបនឹង ចំណែកឯអត្ថកថាដែលលោកកែវិញគឺយើងក៏លើកមកឃើញខាងដើមនេះមានបទថាតសថាវកាលណាតែឃើញថាតសថាវរបៀបនឹងហើយនៅពេលដែលយើងតាំងអាប់ដើម្បីប្រែអត្ថកថានោះគឺយើងត្រូវថែមសំនួនរបៀបនេះអញ្ចឹងយើងអានអត្ថកថានេះទៅថាតសថាវបកតិយាបិបាមយជ្ជៈពហុលោភិក្ខុពុទ្ធសាសនីបសាទាំង រោបេតិសោអីវ៉ាងបសណ្ណោពុទ្ធសាសនីសន្តាំងបតៀងសង្ឃារោបសមាំងសុខហន្តិលទ្ធនិមាំងនិពានាអតិកេចហាយាតិចឹងនេះយកចេញពីធម្មបទភាគ8នឹងឯងហើយទំព័រ120ដូច្នេះនៅពេលដែលយើងក៏លេចមកមើលអត្ថកថានេះគឺយើងឃើញថាគ្រឿងចំណាំនៅខាងដើមនឹងមានបទថាតសតោ ហើយបន្តមកទៀតលោកថាគាថានេះលោកប្រាថ្នាកែគាថាទាំងមូលតែម្ដងមិនយកបទណាមកកែជាពិសេសនោះទេហេតុដូច្នេះហើយទើបមានប្រើដោយយកបទពីគាថាខ្លះៗហ្នឹងមករៀងទុកនៅក្នុងអត្ថកថានេះអញ្ចឹងយើងសង្កេតមើលថាតើបទកលែងណាខ្លះដែលលោកយកមកប្រើនៅក្នុងអត្ថកថានេះអញ្ចឹងក្នុងទីនេះយើងសង្កេតមើលទៅយើងឃើញថាបាមយជ្ជៈពហុលោភិក្ខុនេះលោកយកចេញពី គាថានឹងមកហើយបន្តមកទៀតយើងឃើញបទថាបសណ្ណោពុទ្ធសាសនេសន្តាំងបតៀងសង្ឃារូបសមាំងសុខាំងអីនេះគឺសត្វតែយកចេញពីគាថានឹងមកហើយនៅមួយទៀតនេះគឺអធិកេចហាយៈនេះឯងឯចំណែកអតិសាបនៅកន្លែងនេះគឺជាគ្រឿងកំណត់ចំណាំថាវាស្ថិតនៅក្នុងគោលប្រែពួកទី1ដោយអ្វីដែលយើងកំណត់ចំណាំនៅខាងដើមនេះ ដែលថាអតិសាបតាំងនៅក្នុងទីបំផុតនៃបតកែហើយនឹងបតតាំងអញ្ចឹងអតិសាបនៅក្នុងទីនេះវាជាគ្រឿងកំណត់ចំណាំទៅលើគោលប្រែពួកទី1ហ្នឹងអញ្ចឹងយើងប្រែការតាំងអាចនឹងសិនទៅថាអត្តហោរីសិកដីបកតិយាបិលៈអតិកេចហាយៈអតិថាដូច្នេះតសកាថាវេចនាសៈនៃពាក្យជាគាថានោះអញ្ចឹងយើងថែម កលែងនេះបញ្ចូលមកថាបណ្ឌិតេអ្នកគឺបណ្ឌិតវេតិតពូគបបីជ្រាបឬក៏មយាគឺខ្ញុំវិជ្ជតេនិងពូលនេះគឺយើងបានប្រែរបៀបតាំងអាចរួចហើយឥឡូវយើងប្រែតួអត្ថកថានឹងតែម្ដងណាថាអបិកោអែភិក្ខុរីភិក្ខុបាមយជ្ជៈពហុលោមានតាមយច្រើនរោបេតិ តែងបណ្ដុះបសាទាំងនៅសេចក្តីជ្រះថ្លាពុទ្ធសាសនាក្នុងព្រះពុទ្ធសាសនាបកតិយាដោយប្រក្រតីសោភិក្ខុរីភិក្ខុនោះបសន្នោជ្រះថ្លាហើយអីវាងរបៀបនេះអតិកេចហាយៈគប្បីដល់និព្វានញ្ញនៅព្រះនិព្វានលទ្ធនិមាំងមានឈ្មោះបានហើយសន្តាំងបតាំង សង្ឃារោបសមាំងសុខាអីតិថាជាគុណចិត្តស្ងប់ជាដំណើរចេញចាក់ទុបជាទីរងាប់នៃសង្ខារជាហេតុនាំមកនៅសេចក្តីសុខដូច្នេះពុទ្ធសាសនាក្នុងព្រះពុទ្ធសាសនាអញ្ចឹងនេះជាឧទាហរណ៍មួយឥឡូវយើងទៅមើលឧទាហរណ៍ជាបន្តទៀតដែលខ្ញុំកណាខ្ញុំបានលើកមក នៅក្នុងធម្មបទភាគ4ទំព័រ11ហើយនេះជាគាថាអញ្ចឹងយើងក៏លើកមកខាងក្រោមគាថានឹងទៅយើងឃើញបទថាតសថាវនេះកាលណាបើឃើញបទថាតសថាវនឹងហើយដូច្នេះរបៀបតាំងអាចនៅក្នុងចំណុចទី3នេះអញ្ចឹងយើងអានអត្ថកថានឹងថា
ตัสสัตถาโอกายตุจจริตาติอกุศลกรรมมาภิระตาปาปมตาเนียเมสันติชัยเตเนติกัยเวเอกวิสัตติอเนสนาปภัยเตวีอัตถานิยุจิกาปุริสาเตหเมียเนียเมอุปโภปิเอเตปาปมตา เจวะปุริสาเตหเมจะเตเนี่ยแพะเจยะเนี่ยปะยิรุปาสายะวิปะอริตาปณะกัลยาณมิตาเจวะปุริสาจะเตแพะเจทะปะยิรุปาเสธาเตจังนี่คือยังมือมาตรองขนมจมอยหนึ่งแล้วเจียธากถาไกสมรุลโมกียธาขังเลยนี่ จังยังปลายกาตังอัดสันตุธาอัตถาวรีสิกไดกายตุจริตาติอะกุสละกามาภิระตาละปะยิรุปาเสธะเอเตธาดูชนะตาสะเกียธาเวชนะสะในเปียเจเกียธาโนปานิเตเนี่ยคือบันดัตเวติตาปูกบใบเชียวหรือก่อ เมียเยือคือขยมวิจเตนึงปูลจึงจะปลายสิกได้คางขนมในยถากถาโนธาจึงยังไทม์ประเทศปีกลางเตียนโมกบ้านหรือก็โยกปลาปมตานี่เจียประเทศกบ้านนะขนมตีนี่คือขยมกนาขยมบาดไทม์ประเทศปีกลางโมกธาถ้าปกเลียรีบกุลแต่งลายกายตุจจริตาติอกุศลกรรมมาภิระตา ត្រេកអរហើយក្នុងអកុសលកម្មមានការយទុចរិតជាដើមបាបមិត្តាមានមៈឈ្មោះថាបាបមិត្តចឹងយើងថែមទៀតមកថាបុគ្គលិរីបុគ្គលទាំងឡាយនិយោជកានិយប្រកបអត្តហានិក្នុងការងារមិនត្រឹមត្រូវសន្តិឆេតនីតិកេវី เมียนกากัดปัดหนึ่งตีต่อเจดามพ้องเอกะวิสติอเนสนาปภัยเตวีเมียนเพียบเซิงเนียดาวิอเนสนาเตียงมาภัยมวยพ้องปุริซาแทะเมียนเนียเมะชมัวท้าบัวอากระเอเตปกเลียรีบกุลแต่งลายนุปุเผาไปเตียงปีปุ่นหนังไอ ปาปมิตาจะเอเวเชียบาปมิตพองเหม็นปัดปุริซาเตะเมียจะเชียบรออักกระพองจึงยังทายมาเทียนทำไมมาเทียนมาถามปกโลรีบกุลเนปะแห่ใจเยะมันกวบใบใส่กุบเนปะแห่ใจเยะคือถาเนปะเยรุปาใส่เยะเนปะเยรุปาใส่เยะมันกวบใบโจเตอ องคุยเจตเตปกเลียนบกุลแต่งลายหนูลายปณะปนแต่ถาปกเลียรีบกุลแต่งลายวิปะไรตาได้เสียงอมปีบาปมิดนึงบาระอักระกาลยานมิตาจะเอเวเชียกาลยานมิตพองแมนปิดซาปุริสาจะเชียซาบาระพองจึงยังทายบัตเทียนเตียนมาถาปกโลรีบกุลแพะเจธา กบใบกบรกแพะเจธะกือถาปะยิรุปาเสธะปะยิรุปาเสธะกบใบโจลเตอังกุยจิตเตปกเลยในบุคคลแต่งลายนุให้ในตรองจำนวนนี้คือจะการปลายขายนะในตรองจำนวนแต่งปีนี้ได้ปลายตัวเจนธาคือถานั่นคือจะการปลายขายในขนมกบปลายปุติบุญในนู กลปลายปุติบัวนั่งใจจะไปเมียนปลายมุนบอดกายหายนั่งปลายกลายบอดกายจังนี่เจียอุตหอมวยเทียดเราเยิ้งตะมือเอาตะหอมวยเทียดนะนี่นักน้องทอมบอดเพียปรำใบตุ่มปอมาภัยปีนะจังคังเลยนี่คือเจียเกียธานะเจียเกียธาให้คางกรามเกียธานั่งเยิ้งกันเลยมกเคยบอดท้าตาสัตว์เท้า ดูชนะอัฐกถานี่คืองี้สังเกตนะกรอนแต่เคยทาตาสัตว์เท้าในหอยคือดำนาวปลายเจียดำนาวปลายตามระเบียบในจำนวนตีใบขนมกอลปลายปุ่ติมวยนะ
How can Johnny attack a tan and with time to mean it takes some each girl and ring? It takes some in the trunk of lightning. She young Anne attack a tan and third time. Ta sat the how you pocket low. Ki hate peel way a la yat sang kaha tang. Vet nat the hang. Chat de tva, pap by cheek, tata yat nip banat how. Vị hiệp sang cả tế tạ bao nơi ạt hệ một táo khẽ riêu vía xạ bòn thân nẹ sang cả tá tàn hà vẹn ní một táo hốt phà bộ nạ tăng khẽ riêu vía xạ bòn thân nén tàn hà vẹn nẹ mây vẹn thê vẹn tệ ê văn tăng bộ cà lén bà sạ thạ ê sao khẽ riêu vía xạ bòn thân nẹ táo một táo bộ nạ khẽ riêu vía xạ Quan thân nẹ mê vẹn tay hiệu vẹn tay tay. Chẳng ít tay nấy cư chìa cường cầm nọt chẳng nám tờ lớ câu lập rai bụi tì mùi nâng đại miên ít tay sát tăng nực nông tì vùng phót nấy bọt cái hay nâng bọt tăng. Chẳng dừng bài ca tăng ạt tớ thà ạt tao ri sạch đấy dô bọc lô lạ khe rìa vía xạ quan thân nẹ mê vẹn tay hiệu vẹn tay ít tay thà đủ chẳng nấy ta xạ tìa thà vẹn chẳng nạ xạ Nay bia chưa kia tano, pan di tay nha ku bận đận, vay ti tapo có bay chrib, ru, mẹ dìa ku knong, vui chợ tay nung bowl. Chang yong pai sikaday kang knong, nay a taka tani tay ta, bokalo ribokul, yo, aina, chat de tva, le chow hai, viet nap tang, no ti tang ku pri, a la ya sang ka tang, de lok hao ta a lai, ki hai. Phiêu vế, khnông, phiêu chia cổ hóa, nấp bà nạp tháo, chmua tha, miên ti tăng, nây bây mần miên, bà bà chị tạ tà dạ, bà phiêu vẹ nây khluôn, chia nẹ bù hriến, à thị một tàu châu nư sụp hói, tạ bao vẹ nây khnông, bây cư tạ bác, vị hiê rạ sang cà tê, đại lục hào thá, chia tì ọp rung nảy chất, một tàu hốt thvá, chia nẹ rùi phọt hói, tàn hà vẹn nìa, ọm pì prì cứ tàn hà, khẽ rìa vía xạ quan thân nẹ sang cà tá, đại lục hào thá chùm nòn cứ khẽ rìa vía, thia vẹn tì bai chia tù tử, tàn hà vẹn nèng, ây vẹn can prì cứ tàn hà vinh đọt đáy lắm, Khe rìa vía xạ bòn thân nàng, chia chùm nòn rô bó khe rìa vía tàng nô, bó nạ tiết. Tông hê ri nẹ tàng lai, bá sạ thạ châu mớ, bó kè lèng nư bó cố tàng nô, ê vang dàng ní, ê xào lạ thiê vẹ tế, ê tế tha đủ chân này. Ê xào bó kè lô ri bó cố nô, mốt tàu rùi phọt hói, khe rìa vía xạ bòn thân nẹ táo, ông bì. Chùm nón cư khai rìu viết, thi và tị bài rụt mốt, khai rìu viết xạ quan thân nhân ế viết, can chùm nón cư khai rìu viết mềm bất bậu nạ vĩnh tiệt. Chân dưng, mơ bệnh thiệp kia chùm mùi năng kia thả này, ta bọt nạ khắc đại lúc dục chân bì kia thả năng chân dưng khơi bọt thả dấu này, cư vùng miên nơi này đài ná, cư lúc dục chân bì kia thả năng một bảo, hồi bọt thả Nập bà nạp tháo này cứ miên dọc một bà đáy cứ nập bà nạp tháo khăn ông ạ thạ cả thả này miên đáy. Hay nó miên bọt xếp xếp tiết. Hay chẳng bố bọt thả nập bà nạp tháo này đáy bài chanh thả chmô thả này. Đại sao bọt này cứ lúc dọc chanh bí kìa thả nâng ná. Hay bà con ta dọc chanh bí kìa thả nâng hạt ấy cứ chạm bài chanh chmô thả. Cứ đại sao miên bọt tạ tạ dạ rư co bánh cho mây ní vía nơi khẳng đào. Đối chơi nơi khăn ông ca bài câu bụ tí buồn. Trong chùm nội đại bài chanh thà chmô thà nó cứ lột bàn dây thà ca la tay. À thà cà thà nó dột bọt chanh bì kìa thà mốt tàng. Hơi sạp tà miên bọt cái đá chía tạ tạ dạ vì phót rư co bánh cho mây vì phót nơi khẳng đào. Bà này thà bọt ní cứ miên nơi khăn ông kìa thà. Đại lâu dục chanh bì kia thà mốt, hãy bọt cài đại nơi khẳng đào ní, cư chía tạ tà giá rư có bánh cho mây vị phuật. Được chứ nế, bọt nập bà nạp thao ní, trâu tè bài chanh thái chmô thà. Cà bài rộp biếp ní, lục hai tháo bài cầu hẹt ná. Chẳng cà bài cầu hẹt cứ tàu chùm nam thà, bọt đại lâu dục chanh nâng cư dục chanh bì kia thà mốt,
hơi miến bọt môi tiết đã cài nơi khẳng đào nâng cứ chia tạ tà gia vị phót rồi có bằng cho mây vị phót nâng lô hai tháo trái cỏ hẹp chẳng ca cầm nọt chùm nam có đôi chia chùm nọt tì bay nây câu trái bộ tì mùi ní cứ dơ nghe cầm nọt chùm nam nâng nghe dù thì nó xong rồi dù từ tàm lùm nuông nâng ca sẵn kê đặc biệt nâng tư ná chẳng chẳng mình chọc ní khá nhóm ká nạ khá nhóm bát xong nè mát xa ca lý xong chùm rịp lý nâng ọc côn trào.